ខ្ញុំ អូយបងបងអើយបងអើយខើកាយបងថយភ្លើងភ្លើងថយ អើយ អូយបងអើយច្បាស់កាយបងនឹងឯងនឹងឯង អូយពុកម៉ែបងប្អូនអើយឃើញហើយ អូយបងមកយើងដាក់ បង អូ ធម្ម យ តាបងប្អូនទាំងអស់គ្នាមើល បងបង អូ នេះឡើងលៀបថ្លាយហើយហើយមុខសុទ្ធតែឈាមនោះ អូយបងអើយកាន់តំហងបងនឹងឯងបង អឺមានរងទៀត អនុញ្ញាតគោរពនិងជម្រាបសួរប្រិយមិត្តដែលជាអ្នកតាមដានកម្មវិធីដំណើររន្ធត់ស្វែងរកការពិតផ្តិតយកទស្សនវិជ្ជាជាក់ស្ដែងថ្ងៃនេះក្រុមការងារដំណើររន្ធត់បានចុះមកដល់ទីតាំងមួយកន្លែងទៀតហើយដែលទីតាំងមួយនេះគឺវាមិនខុសពីវីដេអូមុនមុនៗទេប៉ុន្តែអ្វីដែលខុសនោះត្រង់ថាតើវិញ្ញាណអមនុស្សនោះចេញឬមិនចេញហើយលងបែបណាអញ្ចឹងណាបងព្រោះថាពីមួយឃ្លីបទៅមួយឃ្លីបឃ្លីបណាមួយដែលយើងបាន ផ្ដិតយកទស្សនភាពទៅមិនឃើញពួកប្រភេទវិញ្ញាណអមនុស្សទេពេលខ្លះទៅអ្នកភូមិអ្នកស្រុកគាត់បានប្រាប់យើងថាទីតាំងកន្លែងហ្នឹងគឺមានប្រភេទអមនុស្សប៉ុន្តែពេលខ្លះយើងមកដល់ចំពេលដែលគាត់បានទៅចាប់កំណើតនៅភពថ្មីគាត់ទៅទីកន្លែងថ្មីទៅកាន់សុគតិភពថ្មីអញ្ចឹងណាអញ្ចឹងក៏យើងអាចផ្ដិតឃើញដែរណាបង អឺមកដល់កន្លែងនេះដូចជានៅព្រៃដូចថាវាមិនតំណងថាគួរឲ្យមានពពួកអមនុស្សទេបងព្រោះថាវាលដូចជាវាលហើយមានតែព្រៃម្ដុំនឹងអញ្ចឹងណាបង បងអឺនេះបើយើងនិយាយអស់ទៅកន្លែងនេះវាជាទីទួលណាបងវាជាទីទួលមួយហើយទីទួលហ្នឹងឥឡូវខ្ញុំចាប់ដើមនិយាយរឿងហ្នឹងទៅកាន់បងប្អូនទាំងអស់គ្នាហ្មងទៅដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានដឹងពីដំណើរដើមតងថាតើពួកយើងទាំងអស់គ្នាហ្នឹងបានដឹងរឿងអ្វីខ្លះដែលហេតុការណ៍អ្វីខ្លះដែលកើតឡើងណាពុកម៉ែបងប្អូនទាំងអស់គ្នានៅទីទួលនេះអ្វីដែលយើងមកមិញយើងឃើញមានតាំងពីពស់តាំងពីម្រើមព្រះតាំងពីសត្វធាតុល្អិតល្អិតតូចតូចផ្សេងផ្សេងជាច្រើនអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងទៅឥឡូវនេះខ្ញុំចង់ជំរាបជូនថាដោយសារទីនេះវាមានតាពាំងណាពុកម៉ែបងប្អូនទាំងអស់គ្នាទីនេះវាមានតាពាំងតាពាំងទឹកពុកម៉ែបងប្អូនទាំងអស់គ្នាអាចមើលបានណាណាវាមានតាពាំងទឹកចឹងទៅអញ្ចឹងកាលណាទឹករៀងឡើងឥឡូវនេះដូចរៀងចូលខែវស្សាបដាបដាហើយកាលណាទឹកនេះតាពាំងនេះរៀងឡើងមកគឺទួលនេះទួលនេះគឺចាប់ផ្ដើមមានសត្វធាតុវាឡើងមកនៅលើទួលនឹងឯងដើម្បីវារកទីទួលសុវត្ថិភាពដែរណាបង បាទហ្នឹងហើយបង ហើយរឿងដែលខ្ញុំចង់និយាយទៅកាន់បងប្អូនទាំងអស់គ្នាឲ្យបានស្ដាប់ហ្នឹងគឺរឿងហ្នឹងផ្ដើមហេតុចេញពីក្មេងស្ទាវមួយក្រុមក្មេងស្ទាវមួយក្រុមធម្មតានៅក្នុងស្រុកក្នុងភូមិវាតែងតែចង់ឈ្នះចង់ចាញ់គ្នាណាក្រុមនេះក្រុមនោះដើម្បីថាអឺឈ្នះទៅថាវាវារបៀបថាពួកស្ទាវហ៎បង បាទ អឺថ្ងៃមួយហ្នឹងមានកម្មវិធីល្ខោនណាបងមានកម្មវិធីល្ខោននៅនៅកណ្ដាលភូមិណា បាទ អឺពួកគាត់ចេញចាប់ផ្ដើមនៅក្នុងល្ខោនហ្នឹងទៅគាត់កាងស្រីហ៎បងគាត់កាងស្រីណា ដល់ពេលគាត់កាងស្រីចឹងទៅគាត់ក៏មានពាក្យសម្ដីប៉ះតកិច្ចគ្នាបន្តិចទៅបន្ទាប់មកទៀតគាត់ក៏ចាប់ផ្ដើមអឺចាប់ផ្ដើមឆ្លោះគ្នាបងឆ្លោះគ្នាខ្លាំងណាឆ្លោះគ្នាខ្លាំងសម្បីសន្តិសុខភូមិអីគាត់ក៏គាត់គាត់អត់បានអញ្ចឹងណាអ្នកអ្នកចិត្តចិត្តហ្នឹងក៏គាត់អត់បានគាត់ក៏ចាប់ផ្ដើមកាប់គ្នាបងគាត់កាប់គ្នាដេញរត់ប្រផាត់ប្រភីងរហូតអញ្ចឹងរហូតមកដល់ទួលហ្នឹងបងហ្នឹងតាមអ្វីដែលអ៊ំដែលមួយដែលគាត់បានប្រាប់ខ្ញុំណាបង បាទបាទ ដល់តែពេលគាត់មកដល់ទួលហ្នឹងគឺគ្នាគាត់មួយក្រុមមាន5 6នាក់ហ្នឹងហើយមួយក្រុមនេះដែលគាត់រត់មកហ្នឹងមកទើត្រឹមហ្នឹង4នាក់ទៀតគឺរត់ទៅបាត់នៅសល់ម្នាក់ទៀតប្រុសហ៎បង បាទ អឹមអាក្រុមមួយទៀតមកហ្នឹងវាកាប់កាប់ណាកាប់ទៅស្លាប់នៅកន្លែងហ្នឹងឯង រត់ទៅហ្នឹងគឺអត់មានរត់មកជួយឬមួយក៏ថាអូអាគ្នារត់អត់តន់ហើយអត់មានជួយគ្នាទេគឺរត់យកប្រាស់យករឿង បាទបាទនេះបើតាមដែលអ៊ំប្រុសគាត់បាននាំខ្ញុំមកថ្ងៃមិញនេះកន្លែងដែលកាប់គ្នាហ្នឹងកន្លែងនេះបងចាំមើលណានេះកន្លែងនេះនេះបងនេះកន្លែងនេះកន្លែងគិតចិត្តដល់លពាក់នេះទៅនេះទៅនេះនេះពុកម៉ែបងប្អូនអរគ្នានេះអាចមើលបានណានេះពុកម៉ែបងប្អូនអរគ្នាអឺកន្លែងហ្នឹងចិត្តដល់លពាក់ហ្នឹងណាកន្លែងហ្នឹងប៉ុន្តែដោយសាររឿងហេតុនេះវាយូរឆ្នាំណាស់មកហើយប៉ុន្តែយើងយកវាដោះព្រៃដោះអីចិត្តទេណាបងពុកម៉ែបងប្អូនអរគ្នា ពេលដែលកាប់ភ្លាមហ្នឹងគឺមានអ្នកដឹងហើយមកឃើញណាបង អឺនិយាយទៅពេលដែលកាប់ភ្លាមហ្នឹងព្រឹកឡើងបងព្រឹកឡើងណា បាទ ព្រឹកឡើងហ្នឹងគឺឃើញអឺមានរបៀបដូចជាសត្វថ្មាតណាបង អូ សត្វថ្មាតណាសត្វថ្មាតទៅម្ដុំនេះវាសិតតែព្រៃហ៎បង បាទ ព្រោះនៅនេះជនបទណាសត្វថ្មាតហ្នឹងប្រហែលក្បាលហ្នឹងកំពុងតែចឹកពវៀនបតាំងគាត់អញ្ចឹងណាអញ្ចឹង បងបង អីវិញបង បង អូពុកម៉ែបងប្អូនអរគ្នានេះគេហៅពស់កាច់មៀកអីបងហ៎ អូអូបង អូពូឲ្យខ្ញុំសុំសំណុកសុខសប្បាយណាខ្ញុំសុំសំណុកសុខសប្បាយអត់មានបានធ្វើប៉ះពៀបំណងអីទេណាទៅរស់នៅដោយសេចក្តីសុខពួកខ្ញុំអត់មានបំពៀបំពៀនវាយអីទេណាទៅរស់នៅដោយសេចក្តីសុខសេចក្តីសប្បាយឲ្យពួកខ្ញុំរកស៊ីមានបានតិចតិជុំណាទៅរស់នៅដោយសេចក្តីសុខចោះចូលក្នុងព្រៃចោះគ្រាន់តែខ្ញុំចង់ផ្ដិតយករូបភាពទេស្អាតទៀតណាពូនេះណានេះស្អាតទៀតណាពុកម៉ែបងប្អូនអរគ្នានេះមើលចិត្តទៀតពុកម៉ែបងប្អូនអរគ្នា នេះពុកម៉ែបងប្អូនទាំងគ្នាអូស្អាតមែនពុកនេះឲ្យទៅចុះបងឲ្យទៅចុះកុំឆ្កឹះកុំធ្វើបាត់គ្នាអូគេគ្នានេះនេះអូអាណិតគ្នាណាស់ណែអូទៅហើយទៅហើយសុខសប្បាយសុខសប្បាយហេងហេងតោះទៅចុះតោះអញ្ចឹងយើងចាប់ផ្ដើមនិយាយបន្តទៀតដល់ពូប្រេងហើយឃើញតែពស់ថ្ងៃនេះឃើញពស់ពីរដងហើយពុកម៉ែបងប្អូនទាំងគ្នា ចំមក ដល់ពេលអញ្ចឹងទៅគាត់ថ្មាទៅបងស៊ីពវៀនអស់លីង បាទ ដោយសារពេលដែលគេកាប់ហ្នឹងដោយសារពេលដែលគេកាប់ហ្នឹងគឺកាប់ចំពោះហ៎បងអាយ៉ាអាយីពវៀនអស់ដល់ពេលអញ្ចឹងទៅ បានធ្វើឲ្យគាត់ស្លាប់ហើយមានសត្វថ្មាសត្វអីមកចឹកស៊ីហ៎បងអញ្ចឹងណាបាទហើយដល់ពេលអញ្ចឹងទៅបានគាត់ស្លាប់ទៅបងប៉ុន្តែអ្វីដែលសំខាន់គឺអ្នកស្រុកអ្នកភូមិគាត់និយាយថាទួលហ្នឹងតាំងពីថ្ងៃដែលគាត់ស្លាប់មកអត់មានអ្នកណាគេហ៊ានមកខ្វៀលគោខ្វៀលអីនៅហ្នឹងបានទេអញ្ចឹងណា បាទ តែយើងមិនដឹងថាមកដល់ពេលនេះវាសាពលាបហើយនៅទេណាអត់ដឹងថាសាពលាបហើយនៅទេពុកម៉ែបងប្អូនអរគ្នាដល់ពេលអញ្ចឹងទៅបានអឺទីទួលហ្នឹងបានជាអ៊ំប្រុសម្នាក់គាត់ឲ្យពួកយើងបានមកដល់ទីតាំងហ្នឹងគឺគាត់ប្រាប់ថាមានអវិញ្ញាវិញ្ញាណអមនុស្សលងអញ្ចឹងណាបងជាវិញ្ញាណមនុស្សប្រុសអូកដុលបងកដុលអូនៅនេះអញ្ចឹងបានខ្ញុំប្រាប់បងថាដោយសារវាជាទីទួលណា អូមានសត្វអីនៅជុំវិញហ្នឹងទាំង នេះ អស់ បើសិនជាយើងដើរមកជុំប្រហែលឃើញអីច្រើនទៀតបងមិនអត់ឃើញទេណា បាទ តោះឥឡូវយើងទៅកន្លែងដើមវិញណាបងអញ្ចឹងហើយអញ្ចឹងហើយបានខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាថាប្រភេទពួកវិញ្ញាណអមនុស្សនេះពេលខ្លះអ្នកដែលមានឧបនិស្ស័យក៏ដូចជាមានកយ៉ៅគឺត្រូវតែឃើញប៉ុន្តែពួកខ្ញុំនិយាយអស់ទៅពួកខ្ញុំស្វែងរកវិញ្ញាណអមនុស្សនេះមួយថ្ងៃមិនមែនថតមួយឃ្លីបទេណាពុកម៉ែបងប្អូនទាំងអស់គ្នាថតតាំងពីម៉ោងល្ងឹតរហូតទៅដល់ម៉ោង3ម៉ោង4ភ្លឺណោះ បាទ ប៉ុន្តែឃ្លីបខ្លះមួយថ្ងៃវល់ល្ងាចក៏អត់បានឃើញដែរដោយសារអីពេលខ្លះទៅគាត់ទៅចាប់កំណើតនៅភពផ្សេងដូចខ្ញុំបានបញ្ជាក់ជូនបងប្អូនអរគ្នាអញ្ចឹងណា បាទ បាទអញ្ចឹងហើយបាន ធ្វើមិនទេបងប្អូនពេលដែលដូចថាថតអត់បានជាប់នៅវិញ្ញាណអមនុស្សទៅក៏មិនបានផុសឲ្យបងប្អូនមើលខ្លាចតាអឺបងប្អូនថាក្រុមការងារយើងក៏ហក់បងប្អូនអីអញ្ចឹងណា បាទបាទ បាទក៏មកថតហើយអត់មានឃើញអញ្ចឹង បាទ តែក៏ហក់អញ្ចឹង ប៉ុន្តែបើសិនជាខ្ញុំដាក់អាវីដេអូដែលមិនឃើញហ្នឹងវិញណាបងច្រើនណា បាទ ច្រើនឃ្លីបមែនតើចូល5 600ឃ្លីបក៏មិនដឹង អូយ អូយបងបងប្រចាំងពិលទេបងដាក់ពិលទៅតិចបាទ បងមានសម្លេងអីប្លែកទៀតទេអាចអាចអាចមិនឃើញទៀតអត់បង បាទបាទបាទអូយបងនេះដល់ពេលអញ្ចឹង អូខ្យល់លហិលហិហើយតិចសំខាន់គឺប្រហែលថ្ងៃនេះពុកម៉ែបងប្អូនដែលជាប្រិយមិត្តអ្នកមើលទាំងអស់គ្នាគឺមានភ្លៀងធ្លាក់ហើយក្រុមការងារយើងថ្ងៃខ្លះក៏រៀងអាក់ខានមិនបានថតប៉ុន្តែចេះតែខំប្រឹងប្រែងដើម្បីបានវីដេអូបាទមួយថ្ងៃមួយមួយថ្ងៃមួយសម្រាប់អើយសម្រាប់ឲ្យពុកម៉ែបងប្អូនបានទស្សនា មានបងប្រុសម្នាក់នោះគាត់បានខមមិនថាមិនបានពេលដែលចាប់ផ្ដើមថតវីដេអូមកវាចេះតែឮសូរអីសលេងគប់ដូចរបៀបថាមនុស្សគប់ខាងក្រៅអញ្ចឹង បាទ មែនទេពុកម៉ែបងប្អូនទាំងគ្នាពេលខ្លះអូយបងជន់ហើយជន់អូយធំធំមកបងអើយមកប្រចាំពិលមើលអូយធំមកបងប្អូនអើយនេះនេះដូចខ្ញុំបញ្ជាក់ថាមានមរើមព្រះមានអីអញ្ចឹងណាបងហើយពួកខ្ញុំលះបង់ណាពុកម៉ែបងប្អូនទាំងគ្នាលះបង់ខ្លាំងណាដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាបានបានឃើញណាបងប្រចាំខាងក្រោមហ្នឹងព្រោះខ្ញុំស៊ីវដែរណាអូយអញ្ចឹងបានន័យថាវិញ្ញាណពួកអមនុស្សនោះគឺស្ថិតនៅតែក្បែរក្បែរយើងទេបើសិនជាយើងធ្វេសប្រហែសតែបន្តិចរាសីយើងធ្លាក់ឬក៏ស្រត់អីបង្ហាញខ្លួនឲ្យច្បាស់ច្បាស់ឲ្យឃើញហ្មងតើឥឡូវដាក់ដាក់ភ្លើងហ្នឹងណាបងអង្គុយឡើងអង្គុយឡើងលើវិញបងប្រាប់ប្រយ័យហ្មងណាព្រោះអីនៅនេះសិតអសេរពុះច្រើនណាបងអើយ បងខ្ញុំសុំកូនពិលមួយ សុំកូនពិលមួយឲ្យគាត់មួយបង បងចាំខ្ញុំទៅយកបង បើលើពិលពុះ គួរតមិនកាន់ដបងមកមួយល្អមកនឹង ពេលដែលឮបងថាស្ទាវស្ទាវកាប់គ្នាអីអញ្ចឹងខ្ញុំក៏នឹកស្មានថាទីទួលកន្លែងហ្នឹងគឺអឺ ទួលដែលអឺមានអឺក្រុមក៏ដូចជាក្មេងទំនើងឬក៏អឺបងធំបង អូយបង តូច មេឃអីអង្គើលើបងហ៎បងបងអង្គើអូយបងអង្គើម៉េះ អុយបង អូយបងអង្គើខាងម៉េះ មានបញ្ហាមែនបង បងតិចមេឈើបាក់អីទេអុយបងតិចបាក់អឺ បងបងប្រយ័ត្នប្រយែងបងប៉ុន្តែមេឃហ្នឹងដូចជាអត់ក្រាស់ហ្មងទេបងអត់ក្រាស់ហ្មង យើងយើងអាចខិតមកមុខតិចទេបងមកមុខតិចណា ស្ងាត់អី អូយបងបងមិនមកប្រចាំងទៅលើដើមឈើមកបងទៅលើឃើញលើបង ខ្ញុំមានអារម្មណ៍ថាពេលដែលមកមុនដំបូងខ្ញុំអត់ខ្លាចប៉ុន្តែមកដល់នេះ ហ្នឹងហើយ មកដល់ពេលនេះខ្ញុំ អូយបងបងអើយបងចេះខើកាយបងថយភ្លើងភ្លើងថយ អូយ អូយបងអើយច្បាស់កាយបងនឹងឯងនឹងឯង អូយពុកម៉ែបងប្អូនអើយឃើញហើយ អូយបងយើងដាក់ បង អូ តាម យ ហើយបងប្អូនទាំងអស់គ្នាមើល ហ្មងបង អូ នេះឡើងលៀបស្លាយហើយហើយមុខសុទ្ធតែឈាមនោះ អូយបងឲ្យកាន់កំហងបងនឹងឯងបង អឺមានរង្វង់ទៀត អឺគាត់អត់តតែចាក់កណ្ដោតផងហ្នឹងបង អូយ អូយ អូយមើលមើលកន្លែងអឺមើលកន្លែងពោះគាត់ អូយបងមិនមកផ្ទះតនឹងក្រោយអូយបងអើយអូយបងនេះបន្តនឹងក្រោយទៀតអឺបងមិនរកភ្លៀងបងមិនរកភ្លៀង មិនឲ្យឲ្យឲ្យហេតុម៉េះមក អូយអូយបងច្អល់ហើយបងច្អល់ហើយអូយបងអើយបង អូយអូយ អូយអូយបងអើយប្រហើបងប្រហើ មិនឲ្យហេតុល្អមែនបង អូយបងអើយអូយខ្ញុំអត់ដែលឃើញទេបងអត់ដែលឃើញលងហ្មងណាបងឥឡូវបងឯងចូលទៅហើយយើងសុំកម្មាទោសគាត់ទៅកុំឲ្យប្រកែកប្រកាន់អីព្រោះថាពួកយើងមកនេះគ្មានគោលបំណងចង់មកធ្វើបាបយាយីគាត់ទេគ្រាន់តែមកនេះគឺមកចង់រំដោះគ្រួឲ្យគាត់ទៅកាន់ទីសុភមង្គលទៅកាន់សុគតិភពចឹងណាបង អុយបងគាត់នៅបាយនិយាយពេលហ្នឹងគាត់តម្លាក់តម្លាក់ដៃចុះវិញឯងបង ហ្នឹងហើយឥឡូវបងអូនសុំកម្មាទោសណាបងណាឥឡូវបងឯងបានជាអញ្ចឹងទៅហើយឥឡូវបងបានជាស្លាប់ទៅហើយបងកំនៅចងពីឲ្យខ្លាយជាបលឹងតៃហោងអីបងទៅចាប់កំណើតនៅភពថ្មីណាបងណាឥឡូវនេះបងអូននឹងចាប់ផ្ដើមអឺផ្សាយមេត្តាធម៌ទៅដល់បងសូមឲ្យបងទៅគ្រងទីកន្លែងថ្មីហើយបងអូននឹងទៅដល់ស្អែកបើបានឈៀងចូលវត្តបងអូននឹងចាប់ផ្ដើមចូលទៅបាំងស្គលក៏ដូចជាជ្រោចទឹកជ្រោចអីបងទៅចាប់កំណើតថ្មីណាបងហើយបងកុំកុំគិតអីច្រើនណាបងទៅចាប់កំណើតនៅភពថ្មីចាស់ណាបងណា កុំប្រកែប្រកាន់ក្រុមការងារអីយើងអីគ្រាន់តែចង់មកផ្ដិតយកទស្សនភាពទាំងអស់នេះចែកជូនដល់ប្រិមិត្តដែលជាអ្នកទស្សនាក្នុង channel ក៏ដូចជាក្នុង page ទេហើយគ្មានបំណងចង់យាយីឬក៏ចង់អឺមកប៉ះពីអីទេអូយបង អូយបងបងឲ្យបងបាត់ហើយបងអូយតាបងតបតបិទបញ្ចប់សិនបងអត់កើតទេឥឡូវយើងផ្សាយមេត្តាធម៌ដល់គាត់គាត់យល់ហ៎បងតែស្អែកយើងកុំភ្លេចណាជ្រោចទឹកធ្វើបុណ្យទៅវត្តជ្រោចទឹកជ្រោចអីគាត់ផងណាបងណាអូយទៅបាត់ហើយបងទៅបាត់ហើយ បងកុំទៅគៀកពេកអីតែប៉ុណ្្នឹងឯងបង តោះតោះតោះបងតោះ ខ្លាចគីឡូ តោះឥឡូវពីកម្មវិធីដំណើររន្ធត់ស្វែងរកការពិតផ្ដិតយកទស្សនភាពជាក់ស្ដែងបងប្អូនបងប្អូនបានឃើញទេណាអញ្ចឹងបងប្អូនជឿឬមិនជឿសូមកុំប្រមាថណាហើយអ្វីដែលខ្ញុំចង់ផ្សព្វផ្សាយនៅពេលនេះចង់ឲ្យបងប្អូនធ្វើនៅសេចក្តីល្អទាំងធ្វើល្អណាព្រោះថាបងប្អូនដឹងហើយដូចក្មេងស្ទាវគាត់កាប់គ្នាគាត់អីហ្នឹងវានាំទុកដាក់ខ្លួនធ្វើឲ្យម្ដាយឪពុកហ្នឹងគាត់ពិបាកចិត្តណាកាលណាយើងធ្វើអំពើទាំងអស់ហ្នឹងមិនល្អទេ មិនល្អទេណាបងប្អូនណាឥឡូវបងប្អូនចូលរួមធ្វើអំពើល្អសេចក្តីល្អឲ្យបានច្រើនគ្រប់គ្រប់គ្នាសាងនៅបុណ្យច្រើននោះយើងកើតបញ្ញាកើតសេចក្តីសុខទៅមុខជាតិក្រោយអញ្ចឹងពីកម្មវិធីដំណើររន្ធត់ស្វែងរកការពិតក៏សូមជម្រាបលាទៅត្រឹមប៉ុណ្ណឹង